Ok, xong xóa cúng cầm một kênh English online rồi có caศึกษาภาษาอังกฤษក្នុងថ្ងៃនេះយើងមកសិក្សានៅមេរៀនទី13 Lesson 13 Level 2កម្រិត2 អូខេតើអ្នកអាចចូលទៅមើលបាននៅក្នុង YouTube ឬក៏ Facebook page សុខាំង English Online YouTube SK8 English Online អូខេនៅទំព័រទី61គឺយើងនឹងមកសិក្សាអំពីប្រធានបទយើងគឺតើនេះគឺអ្វីយើងក្នុងភាសាអង់គ្លេសថា What's this ចឹងមួយទៀតនេះគឺតើនេះគឺជាអ្វី Mary What's this Mary What's this Mary គេដល់គ្នារៀនមិនជាសំឡេងត្រូវណា What's this Mary What's ឬក៏ What is ប្រែថាតើចុចគឺជាអ្វី is គឺជា this នេះ Mary ឈ្មោះ Mary មួយទៀតគឺ it is a flower it is a flower យើងអានតាមនេះបាន it is a flower វាគឺជាផ្កាមួយទងអូខេវាគឺជាផ្កាមួយទង it ប្រែថាវា is គឺជា a flower ផ្កាមួយទងអូខេមួយទៀតវាគឺជាប្រអប់មួយអូខេ it's a box it's a box it's a box អូខេចឹង it's វាគឺជា a មួយ box ប្រអប់តើនេះគឺជាអ្វី John What's this John What's this John What ស្អីឬក៏អ្វី This នេះ is គឺជា John លោក John ណាឈ្មោះ John ចុងមួយទៀតថាតើវាគឺជាកែវមែនទេតើវាគឺជាកែវមែនទេ Is it a glass Is it a glass Is it a glass អូខេ is គឺជា it វា a មួយ glass គេកែវមួយទៀតទេវាគឺជាប៉ែង No it's a cup No it's a cup គេសំលេង cup ណា No ទេមិនមែនទេ it's ឬក៏ it is វាគឺជា a មួយ cup ប៉ែងអូខេតើនេះគឺជាអ្វីស៊ូមី What's this ស៊ូមី What's this ស៊ូមីចឹង What's តើចុចគឺជាអ្វី This នេះស៊ូមីគឺឈ្មោះស៊ូមីវាតើវាគឺជាប៉េងប៉ោងមែនទេតើវាគឺជាប៉េងប៉ោងមែនទេ Is it a balloon Is it
a balloon okay is it a balloon is គឺជា it វា a មួយ balloon ពីងប៉ងបើសិនជាមែនតាបាទឬក៏តាចាមែនហើយអូខេ yes it is yes it is yes បាទឬក៏ចា it is វាមែនហើយអូខេឬក៏ it is វាគឺជាប៉ុន្តែនៅក្នុងទីនេះគឺគេដាក់ភ្ជាប់ជាមួយគ្នាហ្មងថា yes it is អូខេអញ្ចឹងយើងនិយាយថាបើសិនជាក្នុងកន្លែងនេះ it is វាគឺជាណាប៉ុន្តែដោយសារគេដាក់ភ្ជាប់ជាមួយគ្នាមក yes it is កន្លែងនេះប្រែមកថាបាទឬក៏ចាមែនហើយអញ្ចឹងកន្លែងនេះយើងជួបគ្នាត្រឹមប៉ុណ្ណេះយើងជួបគ្នានៅមេរៀនបន្តទៀតអូខេ thank you for watching អូខេសូមកុំភ្លេចជួយចុច subscribe ដើម្បីទទួលបាននូវវីដេអូមេរៀនថ្មីៗបន្តទៀតសូមអរគុណ